បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះទិញមន់ពីផ្សារមកមួយបងប្អូនថ្ងៃនេះមកធ្វើស្នាដៃឲ្យប្រពន្ធម្ដងបាទឥឡូវចាប់ផ្ដើមលាងទឹកមន់សម្អាតវាសិនបងប្អូនបាទមុននឹងយើងទៀងទៅធ្វើម្ហូបបាទឥឡូវយើងដល់វគ្គមកផ្សំគ្រឿងវិញម្ដងបងប្អូនអញ្ចឹងគ្រឿងរបស់ខ្ញុំបាទបងប្អូនមានអីទេគឺមានម្ទេសមានខ្ទឹមហើយខ្ញុំបុកជាមួយនឹងស្លីស្គាល់ក្រៃដែរបងប្អូនបាទដើម្បីដាក់គ្រឿងក្រៅទៅវាកាត់ក្លិនឆ្អាបមន់ណាបងប្អូនបាទហើយបងប្អូនចាំទស្សនាទាំងអស់គ្នាបាទតើខ្ញុំធ្វើបាទមន់ហ្នឹងមុខម្ហូបបែបមុខម្ហូបអីវិញអញ្ចឹងបងប្អូនបាទឥឡូវខ្ញុំចាប់ផ្ដើមបុកម្ទេសបុកខ្ទឹមនិងកុលក្រៃរបស់ខ្ញុំហ្នឹងឲ្យវាម៉ត់បងប្អូនបុកបាទបុកឲ្យវាម៉ត់សិនដើម្បីយើងសំណុកទៅផ្សំគ្រឿងជាមួយនឹងសាច់មន់ហ្នឹងបាទឥឡូវខ្ញុំបានបុកវាឲ្យម៉ត់ហើយបងប្អូនបាទបុកឲ្យម៉ត់ហើយហើយយើងចាប់ផ្ដើមបាទទាញមន់យើងហ្នឹងមកកាប់វាវិញម្ដងបងប្អូនមកពុះវាបាទពុះមន់សិនបាទមកពុះសាច់មន់យើងសិនបាទមន់ស្រែបងប្អូនបាទគឺមន់ស្រែគេហៅថាមន់ស្រែបលាយស្រងបងប្អូនបាទអញ្ចឹងបាទឃើញមន់ស្រែនេះហើយបងប្អូនបាទអឺបាទដាក់ទឹកត្រឡាចតិចតិចពិតជាអែមបងប្អូនបាទនេះឥឡូវយើងកាប់ជាដុំជាដុំវាបាទតូចតូចល្មមបងប្អូនបាទមិនតូចពេកមិនធំពេកអញ្ចឹងបងប្អូនបាទនេះបាទមកជាហៀងនេះយើងកាប់5ទៅ6ដុំណាបងប្អូនយើងខ្ញុំចាប់ដើមកាប់ហើយបាទកាប់វាជាដុំជាដុំអញ្ចឹងទៅបាទកាប់ជិតរួយបងប្អូនបាទអានេះដាក់ជី2បាទឥឡូវកាប់រួយហើយឥឡូវចាប់ផ្ដើមនេះយកអាគ្រឿងយើងដែលបុកហ្នឹងចាក់វាចូលមកបងប្អូនមែនចាក់វាចូលអញ្ចឹងមកបាទចាក់អស់មកបាទអញ្ចឹងខ្ញុំធ្វើនេះធ្វើឲ្យដូចថាមន់អាំងអំបិលម្ទេសបងប្អូនប្រឡាក់អំបិលម្ទេសណាអញ្ចឹងមកនេះគ្នាយើងបុកហើយយើងដាក់វាមកយើងប្រឡាក់ជាមួយសាច់មន់ហើយយើងចូលជាតិបាទយើងចាប់ដើមចំបាច់យកហ្នឹងបងប្អូននេះសំគ្រឿងចំបាច់យកចំបាច់យកអញ្ចឹងទៅបងប្អូនប្រឡាក់សាច់មន់យើងហ្នឹងទុកប្រហែលជា10ទៅ15នាទីឬក៏20នាទីទៅក៏បានដែរបងប្អូនបាទដើម្បីឲ្យវាចូលជាតិណាយ៉ាំយើងយកទៅអាំងបើសិនជាបងប្អូនប្រឡាក់ភ្លាមភ្លាមអញ្ចឹងយកទៅអាំងគឺវាអត់តាន់ចូលជាតិទេយើងប្រឡាក់ឲ្យបានយ៉ាងហោណាក៏10នាទីដែរហ្នឹងបងប្អូនបាទគ្រាន់តែឃើញហ្នឹងគឺថាគឺដាំងតែស្រក់ទឹកមាត់តែម្ដងបងប្អូនបាទឥឡូវខ្ញុំដាក់បាទចាប់ផ្ដើមដាក់ពេញខ្យងនេះសិនបងប្អូនបាទបើកម្រើបាត់ចង់រួចទៀតបងប្អូននេះពេញខ្យងចាក់ពេញខ្យងប្រហែលជាមួយលព្រាបាយបងប្អូនដាក់ប្រហែលមួយលព្រាបាយទៅយើងដាក់វាច្រើនពេកគឺសាច់យើងអាំងទៅវាឆាប់ខ្លោចដែរអញ្ចឹងយើងដាក់មួយល្មមអញ្ចឹងទៅបងប្អូនបាទឥឡូវខ្ញុំបកកាត់ភ្លើងឆាឥឡូវខ្ញុំចាប់ផ្ដើមយកសាច់មាន់ហ្នឹងមកដាក់ឲ្យអាំងបងប្អូនបាទចាប់ផ្ដើមដាក់លើអាំងហើយបាទមានអាគឺមានអីទឹកតិចតិចយើងយកស្រោចវាពីលើចាប់ដាក់ពីលើវាអញ្ចឹងមកវាជាប់ជាមួយនឹងសាច់មន់ណាបងប្អូនគ្រឿងយើងនឹងដែរយើងបុកហ្នឹងបាទឥឡូវចាប់ផ្ដើមដាក់អាំងហើយបាទឥឡូវក្លិនបាទឈ្ងុយឈ្ងុយបដាបងប្អូននេះបាទឈ្ងុយឈ្ងុយបដាហើយបងប្អូនមិនយូរទេបងប្អូនអាំងប្រហែលជា20នាទីឆ្អិនណាបងប្អូនយើងអាំងអញ្ចឹងវាប្រើពេលវេលាយូរដែរប៉ុន្តែគឺឆ្ងាញ់បងប្អូនឥឡូវឆ្អិនហើយចាប់ផ្ដើមដាក់រៀបចំបាទបាយតែម្ដងបងប្អូនអត់មានទឹកត្រឡាចអីដាក់ទេបងប្អូនមានហូបជាមួយបាយទេបងប្អូនបាទដាក់ផ្លៅមួយបាទអូក្ដៅទេបងប្អូនបាទក្ដៅអូក្ដៅអញ្ចឹងចង់ឲ្យលៀកមាត់ដែរបងប្អូនបាទដាក់បួងយកតែម្ដងបាទបងប្អូនហូបបាយណាអញ្ចឹងវាមាន2មុខដែរបងប្អូនមានឆាគ្រឿងត្រីដែរមួយមុខទៀតដែរបងប្អូនបាទ
អាំងសាច់មាន់និងឆាគ្រឿងត្រែងដែងបាទឥឡូវចាប់ផ្ដើមនឹងរើសវានៅក្តៅក្តៅបងប្អូនឲ្យយើងទៅអាំងបានមកមិញឥឡូវបេះបន្តិចសិនខាហូបច្រើនពេកវាក្តៅអាលៀកមាត់បាទឥឡូវចាប់ផ្ដើមបួងយកតែម្ដងបាទបងប្អូនមកបាយហើយបាទបើសិនជាមានទឹកតឡាចទៀតដឹងអែមយ៉ាងណាបងប្អូនបាទប៉ុន្តែអត់មានបាទបងប្អូនចាំចាប់ផ្ដើមហើយមានហើយក៏មានទឹកត្រីកោះកុងបាទគឺវាត្រូវដែរជាមួយទឹកត្រីកោះកុងដែលសាច់មាន់ដែលយើងប្រឡាក់គ្រឿងហ្នឹងបើថាវាស្ទើគ្រឿងធ្វើអីយើងអាចប្រើទឹកត្រីកោះកុងជំនួយជាងបានបងប្អូនបាទខ្ញុំដាក់ស្លាបឥឡូវដាក់ស្លាបបាទអូស្រួយមកបងប្អូនក្តៅទៀតបាទទៅថ្មីថ្មីអញ្ចឹងទៅលើកពីងពីភ្លើងវាក្តៅដែរបាទបាទនៅដាក់ស្លាបមួយសិនបាទមកស្រួយដែរណាបងប្អូនអត់និយាយលេងទេបងប្អូនបាទគឺឆ្ងាញ់បាទរសជាតិគឺឆ្ងាញ់មែនតើបងប្អូនរសជាតិឆ្ងាញ់បាទគឺឆ្ងាញ់តែម្ដងបងប្អូនបាទឥឡូវដាក់យកឥឡូវដាក់កូកាមួយសិនបងប្អូនអត់មានទឹកតឡាចឥឡូវមានតែកូកាបាទដាក់មួយយើងដាក់យើងសង្ខេបវាថា BC បងប្អូនឥឡូវដាក់ BC មកកែសិនបងប្អូនបាទអត់មានអីឥឡូវ BC បាទអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណដែលបងប្អូនទស្សនាវីដេអូខ្ញុំពីដើមដល់ចប់បាទបាយបាយ